Hi, good morning, guys. I'm Daras. Again, very sorry for the last, few months. Very busy with, work. Today I'm going to continue, reading the newspaper from the Cambodia Daily. I hope you enjoy it, and this is the Khmer version. So please listen and practice your Khmer, okay? So the title of the article that I'm going to read from the Phnom Penh Post today is called "ASEAN will government is closing all sewer systems that float into the sea. They will close it to make sure that they have clean water for people here." Okay, so I'm going to read this in Khmer. Okay, so khai presen no chap dam bat pralai bang ho tuk កខ្វក់ចូលសមុទ្ររដ្ឋបាលខេត្តព្រះសីហនុបានចាប់ផ្ដើមបិទប្រឡាយទឹកកខ្វក់មួយកន្លែងនៅចំណុចឆ្នេរសុខាដើម្បីកុំឲ្យបង្ហូរទឹកកខ្វក់ចូលសមុទ្រដោយផ្ទាល់បន្តទៀតតែត្រូវបង្វែរឲ្យធ្លាក់ទៅស្ថានីយ៍ចម្រោះជីមុនសិនទើបអាចបង្ហូរចូលសមុទ្របានគណៈស្ថានីយ៍ប្រតិបត្តិកម្មចម្រោះទឹកកខ្វក់ចំនួន4ក្នុងខេត្តនេះបានសាងសង់រួចរាល់និងកំពុងដំណើរការសាកល្បងការសម្រេចបិទប្រឡាយទឹកកខ្វក់នេះធ្វើឡើងកាលពីថ្ងៃអង្គារបន្ទាប់ពីស្ថានីយ៍បូមឆ្នេរសុខាបានបំពាក់ម៉ាស៊ីនបូមទឹកកខ្វក់ដើម្បីបង្ហូរទឹកស្ថានីយ៍ប្រតិកម្មទឹកកខ្វក់ទៅអូរឈើទាលវិញខណៈទើបសាងសង់រួចលោកជាវិជ្ជៈអភិបាលរងនឹងជាប្រធានគណៈកម្មាធិការគ្រប់គ្រងប្រព័ន្ធលូប្រឡាយហូខេតព្រះសីហនុបានថ្លែងថាការសម្រេចបិទទំនប់បង្ហូរទឹកកខ្វក់នៅចំណុចឆ្នេរសុខានេះដើម្បីស្ទាក់ទឹកកខ្វក់តាមប្រឡាយទម្លាក់ទៅស្ថានីយ៍បូមទឹកកខ្វក់ទី3ដែលបូមបញ្ជូនទៅស្ថានីយ៍ចម្រោះនៅអូរឈើទាលដើម្បីច្រោះទឹកកខ្វក់មុនឲ្យបង្ហូរទៅសមុទ្រព្រោះថាស្ថានីយ៍បូមទឹកកខ្វក់ទើបសាងសង់រួចនិងកំពុងដំណើរការសាកល្បងផងដែរលោកថាគោលបំណងសំខាន់ក្នុងកិច្ចការនេះគឺធ្វើយ៉ាងណាឈានទៅកាន់កាត់បន្ថយបរិមាណទឹកកខ្វក់ដែលកន្លងមកបានហូរចូលទៅសមុទ្រផ្ទាល់ឲ្យបានជាអតិបរមាជិះវៀងប៉ះពាល់ដល់ឆ្នេរនិងទឹកសមុទ្រលោកខៀងភិរមអ្នកនាំពាក្យរដ្ឋបាលខេត្តព្រះសីហនុបានថ្លែងការពីម្សិលមិញថារដ្ឋបាលខេត្តបានរំពឹងថានៅអនាគតបញ្ហាទឹកកខ្វក់នៅខេត្តព្រះសីហនុនឹងត្រូវដោះស្រាយបានលោកបានបញ្ជាក់ថាការរៀបចំប្រព័ន្ធគ្រប់គ្រងសំណល់រាវនេះត្រូវបានជារាជរដ្ឋាភិបាលយកចិត្តទុកដាក់បំផុតដោយបង្កើតគណៈកម្មាធិការគ្រប់គ្រងនិងអភិវឌ្ឍតំបន់ឆ្នេរសមុទ្រកម្ពុជាដឹកនាំដោយអបនាយករដ្ឋមន្ត្រីលោកជាសុផារ៉ារដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់ដើម្បីជួយដោះស្រាយបញ្ហាទឹកកខ្វក់នេះលោកថាគណៈកម្មាធិការនេះខិតខំប្រឹងប្រែងនិងសហការគ្នាល្អជាមួយរដ្ឋបាលខេត្តព្រះសីហនុដោយបានបង្កើតឡើងស្ថានីយ៍បូមទឹកកខ្វក់ចំនួន8ហើយស្ថានីយ៍ចំនួន4ត្រូវបានសាងសង់រួចនិងមានស្ថានីយ៍ចំនួន1ចំនួនដែលទើបភ្ជាប់ទុយោរួចកំពុងដំណើរការសាកល្បងលោកយុសឆោមណារ៉ាឌីអនុរដ្ឋលេខាការក្រសួងរៀបចំដែនដីនគររូបនីយកម្មនិងសំណង់និងជាអ្នកដឹកនាំក្រុមការងារសាងសង់ស្ថានីយ៍បូមទឹកកខ្វក់ទាំងនេះបានប្រាប់ភ្នំពេញប៉ុស្តិ៍កាលពីថ្មីៗនេះថាស្ថានីយ៍ទាំង4ដែលសាកល្បងរួចប្រើសម្រាប់បូមទឹកកខ្វក់ទៅទម្លាក់នៅអាងចម្រោះដែលមានទំហំ13ហិកតា16ហិកតាលោកបានថ្លែងថាការបូមចម្រោះទឹកកខ្វក់នេះដើម្បីធ្វើយ៉ាងណាឲ្យទឹកសមុទ្រនៅខេត្តព្រះសីហនុប្រែជាស្អាតឡើងវិញដើម្បីស្វាគមន៍ដំណើរការដំណើរកំសាន្តរបស់ពលរដ្ឋក្នុងឱកាសពិធីបុណ្យចូលឆ្នាំថ្មីខាងមុខនេះស្ថានីយ៍ទាំង4ទីតាំងនេះដែលទើបសាងសង់រួចនេះគឺស្ថិតនៅក្នុងឆ្នេរឯករាជ្យឆ្នេរសុខាអូស្អាតនិងឆ្នេរអូឈើទាល
ដោយស្ថានីយ៍ទី1មានទំហំ11ម៉ែត្រគុណនឹង15ម៉ែត្រនិងជម្រៅ5ម៉ែត្រស្ថានីយ៍ទី2មានទំហំ8ម៉ែត្រគុណ18ម៉ែត្រនិងជម្រៅ5.5ម៉ែត្រស្ថានីយ៍ទី3មានទំហំ10ម៉ែត្រគុណនឹង20ម៉ែត្រនិងជម្រៅ5.5ម៉ែត្រនិងស្ថានីយ៍ទី4មានទំហំ11ម៉ែត្រគុណនឹង15ម៉ែត្រនិងមានជម្រៅ5.2ម៉ែត្រលោកសុកសុខុមប្រធានអង្គការស្រាវជ្រាវជាតិកម្ពុជាប្រចាំខេត្តព្រះសីហនុបានសាទរចំពោះកិច្ចខិតខំប្រឹងប្រែងរបស់ក្រុមការងារចម្រុះដែលបានខិតខំកែច្នៃនិងពន្លឿនការសាងសង់ស្ថានីយ៍បូមទឹកនិងចម្រោះទឹកកខ្វក់ឲ្យបានរួចរាល់នេះលោកបានបញ្ជាក់ថាបញ្ហាទឹកកខ្វក់បង្ហូរចូលសមុទ្រដែលជាបញ្ហាស្មុគស្មាញនាពេលកន្លងមកពេលនេះត្រូវបានក្រុមការងារខេត្តព្រះសីហនុនិងស្ថានបានពាក់ព័ន្ធទាំងថ្នាក់ជាតិនិងថ្នាក់ក្រោមជាតិប្រឹងប្រែងកែច្នៃបានល្អស្អាតឡើងវិញលែងមានទឹកកខ្វក់ហូរចូលសមុទ្រដូចមុនទៀតហើយនេះគឺជាការខិតខំប្រឹងប្រែងដោះស្រាយបានទាន់ពេលលោកបន្តថាបច្ចុប្បន្នទឹកសមុទ្រមានសភាពល្អស្អាតវិញហើយដែលអាចឲ្យភ្ញៀវទេសចរមកងូតទឹកលេងបានដោយធម្មជាតិដោយធម្មតាដូច្នេះភ្ញៀវអាចមកលេងកំសាន្តដោយសប្បាយរីករាយនាឱកាសបុណ្យចូលឆ្នាំខ្មែរខាងមុខនេះ